តុលាការឃុំខ្លួនឧកញ៉ា លី គួង ដាក់ពន្ធនាគាររឿងរកស៊ី និងកាងស្កេមអនឡាញជាច្រើនកន្លែង។ នៅថ្ងៃទី15 ខែមករា ឆ្នាំ2026 ចៅក្រមបានសម្រេចចេញដីកាបង្គាប់ឲ្យឃុំខ្លួនជនត្រូវលោក លី គួង អាយុ 50 ឆ្នាំ នៅពន្ធនាគាររាជធានីភ្នំពេញ ភី.ជេ។ ជននេះត្រូវបានតំណាងអធិការចោទប្រកាន់ពីបទល្មើសរួមមាន ការជ្រើសរើសដោយមិនស្របច្បាប់សម្រាប់កេងប្រវ័ញ្ច បទឆបោកតាមស្ថានទម្ងន់ទោសជាក្រុមមានការចាត់តាំង និងបទសម្អាតប្រាក់ ដែលបានប្រព្រឹត្តនៅក្នុងប្រទេសកម្ពុជា និងទីកន្លែងផ្សេងទៀត ចាប់តាំងពីឆ្នាំ2019 រហូតមកដល់បច្ចុប្បន្ន បទល្មើសមានបញ្ញត្តិឲ្យផ្ដន្ទាទោសតាមមាត្រា 377 និងមាត្រា 380 នៃក្រមព្រហ្មទណ្ឌ និងមាត្រា 38 នៃច្បាប់ស្ដីពីការប្រឆាំងការសម្អាតប្រាក់ និងហិរញ្ញប្បទានភេរវកម្ម។ តាមព័ត៌មាន លោក លី គួង ដែលមានងារជាឧកញ៉ាផងដែរ បានរកស៊ី និងកាងបទល្មើសស្កេមអនឡាញនេះយ៉ាងខ្លាំង និងជាច្រើនកន្លែងដែលអ្នកល្មមៗមិនសូវស្គាល់ និងឮឈ្មោះនោះទេ សូម្បីតែនៅតំបន់ព្រែកចាកដែលក្រុមបរទេសរត់ចេញយ៉ាងប្រសេងប្រសាចកាលពីយប់មិញ ក៏ម្នាក់នេះនៅពីក្រោយផងដែរ។